Khnium bat som o prekun neng okun jempuh ka tusunai. ចតុបញ្ហាលោកគ្រូព្រះអង្គធ្វើទុក្ករកិរិយាអស់6ព្រះវស្សាតើមកពីកម្មអ្វីនឹងមាននៅក្នុងគម្ពីរអបទាននមានសម្ដែងពីបុព្វកម្មរបស់ព្រះអង្គដែលព្រឹកទៅក្នុងរឿងអកុសលផ្សេងៗជាងដល់មុខក្នុងនឹងទេឬនេះគឺព្រះអង្គក្នុងការនេះជាចតុបាលមាននុកក្នុងខែ៣ហ្នឹងហើយណាទេផុតកម្មហ្នឹងណានឹងចតុបាលមាននុកហ្នឹងក្នុងសាសនាព្រះសម្មាសម្ពុទ្ធកសបៈទុសពលហ្នឹង បានពោលពាក្យដោយអកុសលចិត្តដែលមិនជឿនៅគុណប្រតិណត្រៃពោលពាក្យចំពោះព្រះសម្មាសម្ពុទ្ធកសបៈនឹងថាមិនអាចត្រាស់ដឹងបានទេក្នុងការព្យាយាមបំពេញនៅក្នុងកម្មបារមីដើម្បីឲ្យបានត្រាស់នោះនឹងមិនងាយអីដើម្បីនឹងបានត្រាស់ឡើយជាសម្ដីដែលពោលទៅដោយមិនបានជឿ គុណព្រះសម្មាសម្ពុទ្ធដោយមានសេចក្តីជ្រះថ្លាហ្នឹងមានកម្មពីរីមកព្រះអង្គក្នុងការធ្វើនៅសេចក្តីលំបាកនឹងអស់6ឆ្នាំខ្វះ២ខែហ្នឹងរាប់តាំងពីព្រះអង្គចេញទៅសាងពុទ្ធនោះហ្នឹងតែមុនដំបូងព្រះអង្គមិនទាន់បានធ្វើទុក្ករកិរិយាអីទេព្រះអង្គចូលទៅរករារៈរបស់វត្តកៈតបោះអីចឹងសិនបានសម្រេច ធានសម្មាបត្តិអីចឹងទៅប៉ុន្តែឃើញថាមិនមែនជាផ្លូវដើម្បីរួចផុតចាកទុកនឹងបានព្រះអង្គទ្រង់ព្យាយាមដោយខ្លួនព្រះអង្គតែនិយមទៅតាមសម័យនឹងដែរគឺធ្វើទុក្ករកិរិយានឹងនិយមណាស់ចឹងហើយក៏អាកាលដែលយូរក្រោយមកក៏ព្រះអង្គទ្រង់ជ្រាបដែលយូរនេះសោមនសិការៈថាមិនមែនជាផ្លូវត្រាស់ដឹងនឹងឯងទៅព្រះអង្គទ្រង់ទទួលចង្ហាន់បន្តិចបន្តិចបន្តិចរហូតបានមកទទួលចង្ហាន់នាងសជាតាទៅបានត្រាស់ដឹង នឹងវាចាទៀតទៅណាដូចជាបបាទេវានាំរយៈទេសៈអញ្ចឹងបពលស្ដីថាដល់ព្រះវិជ័យកពុទ្ធដែលមកបិណ្ឌបាតទឹកឃុំហ្មងថាជាមួយនឹងប្អូននេះប្អូននឹងបានមកជាបាទធម្មាសោកតែបងរបស់បាទធម្មាសោកបងទី២នឹងឯងដែលពលថាតាមចាប់ឲ្យបានហើយបោះទៅកណ្ដាលសមុទ្រវាមានកម្មពីតរេមកវាចាដែលពលប៉ុណ្ណឹងព្រះអង្គត្រូវមកកើតនៅកណ្ដាលកោះក្នុងសមុទ្រទៅ ហើយបងទាំងអស់នោះបានទៅជានិក្រូតសាមណេរនោះហ្នឹងក៏ស្ដីថាដែរថាមនុស្សស្លៀកពាក់អញ្ចឹងពួកតកលចាំដែរហើយហ្នឹងថាដោយមិនពេញចិត្តប្រុសស្ដាយទៅឃុំហ្មងប៉ុន្តែក្រោយមកបានមានសេចក្តីត្រេកអរតាមប្អូនដែលបញ្ញាយបញ្ជាពាក្យសម្ដីដែលនិយាយរបស់ប្អូនហ្នឹងក៏ល្អណាស់មានចិត្តមេត្តាសប្បុរស ជួយធ្វើម៉េចឲ្យបងនឹងវិលត្រឡប់ពីការស្ដាយទឹកឃុំពីការខឹងក្រោតនឹងឲ្យមកចេះត្រេកអរនឹងទៀននៅកុសលនិយាយតល់តែបងនឹងសប្បាយចិត្តត្រេកអរក្នុងការដែលបានធ្វើទៀនទឹកឃុំនឹងប៉ុន្តែកម្មពីវរិយមានហើយជាស្រេចបានទៅជានិក្រូតសាមណេរកើតនៅនឹងដើមនិក្រូតត្រូវពួកចាំដៀលនឹងគ្រប់ម្រង ឥឡូវមានកម្មពីវរិយាទៀនពាក្យសម្ដីហ្នឹងគឺជាការងារមួយសំខាន់ណាស់យើងមិនអាចនិយាយមិនគិតបានទេណាយើងកំគិតថាយើងទៅធ្វើការងារនៅក្រសួងធ្វើការងារនៅរោងចក្រឬក៏ធ្វើការងារនៅស្រែនៅចំការអីទៅថាជាការងារសំខាន់អត់ទេសម្ដីដែលយើងនិយាយរាល់ថ្ងៃនៅទីណានៅកន្លែងណាហ្នឹងយើងត្រូវដឹងថាជាការងារមួយសំខាន់ណាពាក្យសម្ដីហ្នឹង និយាយមិនត្រូវនិយាយមិនល្អអានឹងវាមិនខុសអីអំពីការកាប់មាត់ខ្លួនឯងនឹងពូថៅទេនឹងឬក៏ដូចជាលំពេងមានមុខដ៏មុតចាក់ទម្លាយទ្រូងនឹងមុតភ្លុះដល់បេះដូងអ្នកដទៃដោយសេចក្តីថាធ្វើឲ្យអ្នកដទៃនឹងឯងមានសេចក្តីលំបាកតាមផ្លូវចិត្តព្រោះពាក្យសម្ដីអានឹងអញ្ចឹងហើយក៏វាអាចទៅជា កម្មដែលនឹងត្រូវឲ្យផលសំគួរទៅតាមកម្មនោះនោះដែលជាវគ្គ័យកម្មនឹងពាក្យសម្ដីអញ្ចឹងត្រូវប្រយ័ត្នក្នុងការនិយាយនឹងពាក្យសុភាសិតហ្នឹងថាម៉េចគេថាអ្នកឆ្លាតទុកអណ្ដាតនឹងបេះដូងណានឹងគឺបានសេចក្តីថាផ្ញើជាមួយនឹងចិត្តផ្ញើជាមួយគ្នានឹងគំនិតមុននឹងនិយាយគឺត្រូវគិត
ពីចារណាបានច្រើនដងសក្ដិរុកមានហេតុមានផលនឹងនិយាយទៅកុំឲ្យវាកើតបាបអកុសលព្រោះហេតុតែពាក្យសម្ដីរបស់ខ្លួនព្រោះវាអត់មានអ្នកណាមកលិខិតជីវិតឲ្យយើងក្រៅតែពីអំពើកម្មខ្លួនយើងរាល់ថ្ងៃនេះឯងដែលជាអ្នកធ្វើពុំសាងពូជឲ្យខ្លួនឯង នឹងចឹងណាយើងនឹងឯងដែលជាអ្នកកំណត់វាសនាជីវិតឲ្យខ្លួនយើងនឹងយើងត្រូវតែមានខ្លួនឯងជំនិតនឹងមានខ្លួនឯងនឹងឯងនាំមកនៅសេចក្តីសុខឲ្យខ្លួនឯងក្នុងអនាគតតទៅកុំឲ្យមានខ្លួនឯងជាសត្រូវជាមួយនឹងខ្លួនឯងនាំឲ្យខ្លួនឯងមានសេចក្តីទុក្ខលំបាកជាអនេកបតាតទៅនោះ ខ្ញុំសូមអរព្រះគុណនិងអរគុណចំពោះការទស្សនា